បាទនេះគឺរងការខកខាតនឹងឡានអប់បងណាមួយរបស់ណាបាទឡាន Ford ពីរជើងទៅក្បុងហ៎ហើយចុះនេះបាទឡាន Ford បត់ហើយ Alpha នោះមកត្រង់មករងការខកខាតនៃផ្នែករថយន្តណាទាំងសងខាងអានេះគឺជាប្រភេទរថយន្តអាហ្វាតបាទរងការខូចខាតនៃផ្នែកខាងមុខនៃរថយន្តបាទខាងមុខយ៉ាងដំណំដែរណារថយន្តអាហ្វាតនេះគឺប្រិមិត្តបាទគឺពាក់ត្រាលេខខេមរភូមិន្ទបាទ02 2.30 និង33ហើយយើងទៅមើលជនប្រភេទបាទ Ford Raptor ពណ៌ខ្មៅមួយគ្រឿងទៀតបងមកគេឥឡូវមិនគាត់ដោះស្រាយគ្នាបែបងអញ្ចឹងមកណែបាទអានេះគឺរជន Ford Raptor ពណ៌ខ្មៅបាទសេរីទំនើបពាក់ស័ក្តិលេខភ្នំពេញ2បាទ2 BP 65និង16បាទរងការខូចខាតនៃផ្នែកខាងមុខណាបាទរងការខូចខាតនៃផ្នែកខាងមុខបាទរថយន្ត Ford Raptor បាទដែលទួលមុខនឹងថាគាបាទតៃមេងដែលស្ថិតនៅក្នុងទឹកដីសង្កាត់ទលីវស័កខណ្ឌចកាមនរដ្ឋនីព្រំពេញតែម្ដងបាទនេះគឺទង្ហមនៃការខូចខាតនៃរថយន្ត Ford Raptor បាទគ្រឿងដែលបានខូចខាតនៅទីតាំងរបស់ខ្លួនដែរអញ្ចឹងយើងថាគឺទាំងសងខាងគឺมันទាន់មានការដំណោះស្រាយគ្នាយ៉ាងណាឡើយទេបាទនេះគឺទង្ហមនៃការខូចខាតបាទនៃរថយន្ត Ford Raptor នៃផ្នែកខាងមុខណាបាទបងប្រុសបាទនោះគឺគាត់ជាអមចាស់រជនបាទFord Raptor ឥឡូវនេះគឺភាគីទាំងសងខាងហ្នឹងគឺការចរចាគ្នាដូចជាមិនទាន់មានបាទអត់ដំណោះស្រាយណាមួយណឡើយទេហើយកំពុងសមត្ថកិច្ចបាទមូលដ្ឋាននៅក្នុងទឹកដីស្កាត់តលីវស័កបាទខណ្ឌចកាមនក៏លោកបានមកដល់ចំណុចទីតាំងកន្លែងកាត់ហេតុនេះផងដែរហើយចំពោះនៃករណីគ្រោះចរាចរណ៍ខាងលើនេះគឺមិនមានឲ្យអ្នករងរបួសបាទអនុលអ្នកបើកបរទេគឺរងការខូចខាតនៃរថយន្តទាំងសងខាងរថយន្តស្រីទំនើបអាហ្វាតគឺរងការខូចខាតនៃផ្នែកខាងមុខចំណែករថយន្ត Ford Raptor គឺរងការខូចខាតនៅផ្នែកខាងមុខដូចគ្នាបាទនៅទល់មុខនឹងតាគាតៃមេងនេះតែម្ដងបាទរថយន្ត Ford Raptor បាទពណ៌ខ្មៅស្រីទំនើបបើកបរដោយបងប្រុសខាងលើនេះគឺពាក់ស្លាកលេខភ្នំពេញបាទ2 BP 65និង16ណាស់អានេះគឺអត្រាទង្ហមនៃការខូចខាតផងដែរដែលចំណុចទីតាំងនេះគឺនៅតាមបណ្ដោយនឹងផ្លូវព្រះនរោត្តមបាទយើងអត់ទាន់នឹងថារជនណាបើកពីខាងណាបាទរជនខាងណាឆ្លងផ្លូវទេទុកឲ្យខាងបងសមត្ថកិច្ចបាទ
លោកវ៉ះវែងនៅចំណុចទីតាំងឡែកកាត់ហេតុនេះគឺរថយន្តបាអាល់ហ្វាតពណ៌សបាសេរីទំនើបផងដែរគឺរងការខូចខាតនៃដង្ហុំបាខាងមុខនៃរថយន្តណាបាស្រ័យតិចតែម្ដងបាទនៃផ្នែកខាងមុខនៃរថយន្តហើយរថយន្តគឺជាប្រភេទរថយន្តអាល់ហ្វាតបាសេរីទំនើបពាក់ស្រាក់លេខខេមរៈភូមិន្ទ02បាទ 2.30 និង 33 បាទនៃការខូចខាតនៃរថយន្តផ្នែកខាងមុខផងដែរឥឡូវនេះគឺភាគីទាំងសងខាងបាទដូចជាមិនទាន់មានដំណោះស្រាយបាទណាមួយនៅឡើយទេបើសិនជាភាគីទាំងសងខាងការដោះស្រាយគ្នាអត់ត្រូវរើគ្នាទេសមាជិកនឹងវោហវែងយកទៅរសារទុករងចាំដោះស្រាយគ្នានៅពេលក្រោយផងដែរហើយក៏សូមបញ្ជាក់ម្ដងទៀតបាទចំណុចទីតាំងដែលកាត់ហេតុនេះគឺតាមបណ្ដោយផ្លូវព្រះនរោត្តមក្បែរនឹងសាគីតៃមេងបាទដែលស្ថិតនៅក្នុងទឹកដីកាត់ទន្លេវស្សាខណ្ឌចកាមនរាជធានីភ្នំពេញផងដែររងការខូចខាតនៃរថយន្តទាំងសងខាងបាទទាំងហុំនៃការខូចខាតបាទប្រិមិត្តបានឃើញហើយឡើងរួញបាទផ្នែកខាងមុខតែម្ដងណាក៏សំណាងមែនទែនដោយអ្នកបើកបររថយន្តបាទមិនមានរងរបួសដល់អ្នកបើកបរទេរងការខូចខាតតែម្ដងនៃរថយន្តទាំងពីរគ្រឿងហើយបាទកំឡុងប៉ោះមូលដ្ឋានក្នុងទីកាត់លៀបស័កបាទខណ្ឌកាមនលោកបានមកដល់ចំណុចទីតាំងនៃការនេះហើយកំពុងតែឲ្យភិក្ខុទាំងសងខាងបាទចរចាគ្នាមួយចំនួនផងបើសិនជាភិក្ខុទាំងសងខាងបាទចរចាអត់ត្រូវរើគ្នាទេគឺបកលឲ្យទៅជំនាញបាទចរាចរណ៍គាត់បោះវែងបាទតាមផ្លូវច្បាប់ផងដែរបាទនេះគឺរថយន្តបាទ Ford Ranger បាទប្រិមិត្តបាទរថយន្តជាប្រភេទរថយន្ត Ford Ranger បាទជាស្រ័យទំនិញស្មានថា Raptor ណាបាទគឺ Ford Ranger ពណ៌ខ្មៅបាទសេរីទំនើបមកគ្រឿងបើកបោះដោយបាទនោះបងប្រុសខាងលើដែលគាត់កំពុងតែអង្គុយបាទនៅនឹងហើយការដោះស្រាយនេះយើងអត់ទាន់នឹងថាការដំណោះស្រាយភាគីទាំងសងខាងបាទបែបមិនដល់ហើយទេអរគុណច្រើនបងប្អូនប្រិមត្តជនបាទនៃគណៈវាសនានេះផងដែរក៏សូមអរគុណសម្បត្តិបញ្ចប់ការផ្សាយទំនេះរាល់ពីពេជ្របាទលោកលួខ្វះខាត10កណ្ដាមួយក៏សូមខណ្ឌតៃជាស្រ័យដល់ប្រិមត្តផងបាទអញ្ចឹងទេសូមអរគុណសូមអរគុណលាតែទំនេះផងដែរ